មកថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយហើយខ្ញុំក៏សូមលើកយកសំណេរតែសេចក្ដីទី19ក្រមធានបទថាឃើញដំរីជុះកុំជុះតាមដំរីដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរងចាំតាមដានទស្សនានៃការបញ្ចូលរបស់ខ្ញុំបាទដូចតទៅប្រធានបទទី19សុភាសិត1ពោលថាឃើញដំរីជុះកុំជុះតាមដំរីចូលបំភ្លឺហើយខ្ញុំសូមបញ្ចូលនៃសុភាសិតនេះសិនឥឡូវសូមមើលនៃអត្ថន័យរូបនេះចំដំរីជាថនិកសត្វម្យ៉ាងដែលមានមាឌធំមានភ្លុកប្រមោយនិងស្លឹកត្រចៀកធំធំវាមានកម្លាំងខ្លាំងក្លាអាចជួយអូសទាញរបស់ធំធំនិងធន់ធ្ងន់បានដោយងាយហើយមិនត្រឹមតែប៉ុណ្ណោះវានៅពេលវាបន្តបងម្ដងម្ដងលីមួករបស់វាពិតជាច្រើនខុសពីសត្វដទៃសម័យតែលីមួកមនុស្សក៏មិនដល់វាផងបើចង់ជុះដូចមិនបានទេគឺមិនអាចទៅរួចបានឡើយបើតាមរយៈនៃអត្ថប្រយោជន៍របស់នេធៀបវិញយើងឃើញថាដំរីតំណាងឲ្យអ្នកមានឬអ្នកសម្បូរហូរហៀរនៅធនធានទ្រព្យសម្បត្តិជុះមានន័យថាពេលគឺធ្វើឲ្យម្ដងម្ដងគឺចំណាយដោយគ្មានការសោកស្ដាយបុរាណលោកផ្ដាំថាបើឃើញទង្វើបែបនេះទុកនាមជាយើងជាសំទោសក្នុងនាមយើងជាជនក្រីក្រឬតូចតាចមិនគួរធ្វើតាមនោះទេព្រោះធនធានយើងខ្សត់ខ្សោយបើមិនដូច្នោះទេប្រកបជារលីឬស្លាប់ខ្លួនមិនឋានគួរចេះសន្សំសន្ធ័យវិញប្រសើរជាងសូមមើលសេចក្តីអធិប្បាយដូចតទៅជាការប៉ុណ្ណាអ្នកខ្លះមិនសូវមានធនធានទេក៏ប៉ុន្តែចេះតែធ្វើខ្លួនតាមគេតាមឯងដោយខ្វះការពិចារណាហើយខ្លះទៀតក៏បង្ខំម៉ែឪដើម្បីទិញនេះទិញនោះដូចជាម៉ូតូទូរស័ព្ទទំនើបទំនើបជាដើមចុងក្រោយក៏ត្រូវជំពាក់បំណុលគេគ្រប់ទិសដោយមើលឃើញចំណុចអវិជ្ជមានបែបនេះហើយទើបដូនតាខ្មែរបានផ្ដាំយ៉ាងដូចនេះថាឃើញដំរីជុះកុំជុះតាមដំរីតើសុភាសិតនេះបង្កប់នៅខ្លឹមសារអប់រំយ៉ាងដូចម្ដេចខ្លះដើម្បីជំនួយក្នុងការបកស្រាយទស្សនៈប្រធានខាងលើជាដំបូងគួរយល់នៅពាក្យកន្លឹះមួយចំនួនសិនដូចជាដំរីជុះនិងតាមជាដើមពាក្យថាដំរីសំដៅសត្វចតុបាទដែលមានប្រមោយនិងភ្លុកហើយទាំងហើយថែមទាំងមានមាឌធំជាងសត្វជើង4ដទៃទៀតផងចំណែកឯជុះសំគាល់ទៅលើកិរិយានៃការបន្ទោបងលីមួកឬឧច្ចរៈរីឯតាមគឺធ្វើត្រាប់ឬធ្វើតម្រាប់តាមអ្នកណាមួយតាមរយៈសុភាសិតនេះនៃត្រង់គឺពេលដែលដំរីបន្ទោបងលីមួកគឺវាមានទំហំធំជាងលីមួកសត្វដទៃសត្វផ្សេងសុទ្ធតែមានមាឌតូចជាងមិនអាចជុះតាមដំរីបានឡើយបើតាមន័យធៀបវិញលោកបានផ្ដាំថាអ្នកដែលក្រខ្សត់ខ្វះខាតកុំសូវហ៊ានចំណាយធំដោយគេអ្នកមានជីវភាពពូទីអីបើមិនដូច្នោះទេនឹងនាំបញ្ហាដល់ខ្លួននិងអនាគតជាក់ជាមិនខានគេសង្កេតឃើញច្រើនណាស់សិស្សានុសិស្សខ្លះមានមិត្តភ័ក្ដិច្រើនហើយឃើញគេមានសម្ភារៈទំនើបទំនើបទាន់សម័យខ្លួនក៏ចង់បានដូចគេដែរក៏ទៅយំទាឪពុកម្ដាយដាក់លក្ខខណ្ឌលំបាកដល់ពួកគាត់រហូតដល់អ្នកមានគុណទាំងពីរត្រូវលក់ដីឬបញ្ចាំស្រែដើម្បីទិញម៉ូតូទូរស័ព្ទដល់ខ្លួនហើយវាគ្មានប្រយោជន៍អ្វីទោះតែសោះទីបំផុតក៏ត្រូវជំពាក់បំណុលគេជំទឹះតែម្ដងព្រោះត្រូវរកលុយសងបំណុលគេទង្វើបែបនេះអាចប៉ះពាល់ដល់ជីវភាពគ្រួសារទាំងមូលអាចធ្លាក់ខ្លួនកាន់តែយ៉ាប់ឬបង្ខំខ្លួនស៊ីឈ្នួលគេអាចធ្វើការនៅស្រុកក្រៅឬអាចសិស្សនោះត្រូវបោះបង់ការសិក្សាតែម្ដងដើម្បីជួយដឹកបំណុលដែលគ្រួសារខ្លួនជំពាក់គេហេតុនេះមុននឹងធ្វើអ្វីមួយត្រូវតែពិចារណាឲ្យបានច្បាស់ជាមុនសិនថាខ្លួនជានរណាមកពីណាមានលទ្ធភាពកម្រិតណាត្រូវធ្វើតាមអ្វីដែលខ្លួនអាចធ្វើបានទើបសមប្រកបពួកយ៉ាងសុភាសិតខ្មែរជាច្រើនបានបញ្យល់ឲ្យមនុស្សគ្រប់គ្នាធ្វើអ្វីមួយទៅតាមដំណាក់កាលនិងចេះបែងចែកការងារបានត្រឹមត្រូវដូចជាគិតមុនសឹមគូគឺធ្វើអ្វីក៏ដោយទៅចេះគិតឬប្រមាមើលអនាគតជាមុនសិនចាំបញ្ចេញសកលភាពតាមក្រោយជាក់ស្ដែងនៅក្នុងរឿងទុំទាវតាមរយៈតួអង្គអរជួន
ដែលតាំងខ្លួនជាអ្នកមានអំណាចមួយហៅថាស្ដេចត្រាញ់តែគំនិតថានៅមានស្ដេចផែនដីមួយអង្គដែរគឺព្រះបាទរាមាជាព្រៃសម្បិតតែស្ដេចក៏មិនអាចបំបែកបំបាក់ទុំទាវបានផងនេះអរជួនបែរជាយកអំណាចទឹកនេះទៅប្រើទៅវិញចុងក្រោយក៏ត្រូវវិនាសទាំងខ្លួននិងក្រុមគ្រួសារទៀតផងមិនត្រឹមតែប៉ុណ្ណោះប៉ះពាល់ដល់អ្នកចូលរួមពិធីមង្គលការនេះផងដែរនៅក្នុងសម័យអាណានិគមនិយមបារាំងខ្មែរមួយចំនួនស្ទើរតែចង់ភ្លេចជាតិកំណើតខ្លួនថាជាខ្មែរខ្លះធ្វើរឹកដូចជាបារាំងដែលមិនស្គាល់ខ្មែរដូចយ៉ាងច្បាប់របស់ថ្មីរបស់លោកតាក្រុងមួយត្រង់វគ្គទី25បានលើកឡើងថាជាច្បាប់បារាំងកុំភ្លេចសច្ចំកតញ្ញូខន្តីកុំឆ្មើងហួសមាត្រភ្លេចញាតិប្រុសស្រីជំនុំកាត់ក្តីយកឧបេក្ខានេះលោកចង់ផ្ដាំថាជនជាតិខ្មែរកុំតាំងខ្លួនធ្វើជាបារាំងវាមិនទូចទេគួរគិតដល់ជាតិខ្លួនផងទើបប្រសើរសរុបសេចក្តីមកគ្រប់កិច្ចការទាំងឡាយមិនមែនចេះតែធ្វើនោះទេគឺត្រូវគិតពីដែនសមត្ថភាពរបស់ខ្លួនឬលទ្ធភាពដែលខ្លួនអាចធ្វើទៅបាននោះទើបនាំសេចក្តីសុខដល់ខ្លួនតែបើធ្វើតាមគេទាំងងងើនោះប្រកបជានាំតែទុកទោសជាជាមិនខានយោងតាមការបកស្រាយខាងលើគេអាចវិតម្លៃបានថាទស្សនៈប្រធាននេះពិតជាបានអប់រំមនុស្សទាំងឡាយឲ្យចេះពិចារណានិងធ្វើអ្វីៗទៅតាមដែលខ្លួនអាចទៅរួចក្នុងនាមជាយុវជនយុវតីដែលជាទំពាំងស្នងឫស្សីគូក៏បីជៀសវាងឲ្យឆ្ងាយនៅសំភារនិយមតាមពួកអ្នកមានហើយងាកមកសិក្សាវិញដើម្បីបង្កើនវិជ្ជានិងអាចមានការងារច្បាស់លាស់សម្រាប់បម្រើឧត្តមគតិរបស់ខ្លួនទៅថ្ងៃអនាគត